ទឹកទី1ត្រៀមនឹងចាប់ផ្ដើមហើយក៏បានចាប់ផ្ដើមផងដែរអាសរុនមកគូលខៀវអមកគូលកំហោអធិស្ស្រ័យបងប្អូនដឹងហើយបាទគឺកម្ពុជាវិញគឺតែងតែមកគូលកំហោព្រោះក្នុងជាម្ចាស់ផ្ទះគឺផ្លាត់ទៅតែមកគូលកំហោប៉ាន់នេះល្អណាស់បាទប៉ាន់នេះល្អណាស់កពូកពើក៏មិនលើខ្វះទេប្រមាណគូចុងក្រោយគឺថាសរុនចាញ់ហ្វីតណាមអេកហ្វីតណាមអេកដែលទើបតែសន្លប់របស់គេហៅថាវិតពឿនបាទខូចជើងរបស់វិតពឿនហ្នឹងវាថាសរុនក៏ចាញ់ពឿនដែរឡាយពីកាប់តែគឺគួយឡាយតែគូចុងក្រោយដែលតែពីនៅសង្គ្រាមនេះគឺអាចបានជោគជ័យពីគ្នាបាទលោកឆ្វេងចៃរបស់ថាសរុនឆ្វេងថែមមួយទៀតពីកាប់នៅត្រឹងឡើយថាសរុននេះគឺបាត់ពិសោធន៍របស់គេច្រើនណាស់បើជាង100ដងហើយតែបានប្រកួតអន្តរជាតិមួយរយៈចុងក្រោយនេះទេ CC ដែលចាប់ដល់លកាគាត់បាទលោកឆ្វេងតិចលោកឆ្វេងតិចតិចទេនៅប្រយ័ត្នប្រយែងដូចគ្នាអត់ឆ្លប់ជួបពីហ៊ុនវ៉ៃឆ្នាំមួយរបស់ថាសរុនបាទអ្នកប្រៃវែងបាទបាទត្រង់មេសាងគាត់ស្ដាប់មួយរបស់ថាសរុនឌីកអាប់ដល់អត់ទាន់ចេញក្បាច់ដល់ហើយទេបាទស្ទៀតបីក៏មិនទាន់បញ្ចេញដែរនៅមើលមួយមួយសិនតើគួរគេសើវាយទេលូកឆ្វេងទេរបស់ថាសរុនហើយថាសរុនគាត់ទៅចេះស្ទង់តែគាត់តែចង់បញ្ញាប់ដាក់ទប់ឆ្វេងមួយទាត់ស្នាមថែមអាយ៉ាប៉ះប្រដាប់ការពារប៉ះតែចឹងទៅអីការពារសប្តាហ៍មុនគឺមឿងសុខុចបាទប៉ះជាមួយនឹងផ្លែណយទាត់ទៅគឺចង់ប្រដាប់ការពារនឹងធ្វើឲ្យមិនមានតែឈ្នះហើយមិនមានតែចាញ់ហើយក៏មិនស្មើទេគឺបានតែថាមិនធ្វើការប្រកាសលទ្ធផលតែម្ដងសារទាត់ចង់ប្រដាប់ការពារហើយនេះគឺមើលសហុចប្រកួតទៀតឡើយហើយបាទគូចុងក្រោយបាទគឺបាច់មួយនឹងគ្រៀងក្រៃបាទចាប់បដាលគេហៅថាបន្ទុយយុទ្ធបៃមៀឈឺវិញស្ដាំថែមួយទាត់តាមកាត់ទៅវិញរបស់ Big M អ្នកស្ដាំរបស់ថាទៅចាប់ជើងបានទាត់តាមពី Big M តែទាត់នេះទាត់នឹងជ្រុលអានេះថាផុតចំហខ្លួនឯងទាត់តាមសងវេរបស់ថាសរុនថាសរុនចាប់តាមតាចូលហើយក៏ចប់ទឹកទី1គាត់ថ្ងៃចម្ដងឈ្នះរង្វាន់នោះមានរង្វាន់ Mazda Eclipse បាទឈ្នះម៉ូតូ Honda Trix លុយសិតនិងគោជុលរាប់ជាកំប៉ុងបាទបន្ទាប់ពីជួយទៅគឺគាត់ចាត់តាក់បាទជួបជាមួយនឹងអ្នកប្រៅអេរ៉ង់អាមេនីអ៊ីសាបាទទឹកទី2ទាត់ជើងក្រោមរបស់ថាសរុនទាត់សងអ្វីរបស់ Big M លោកឆ្វេងតិចរបស់សរុនដាក់ទប់មួយមួយរបស់ Big M ដាក់ថែមួយទៀតទាត់ស្ដាំគាត់ឯងរឿងស្រាដាក់ទប់មួយទៀតទឹកទី2លំបងដែរទៀតស្ទងហើយដាក់ទប់មួយទៀតថាសរុនទៅចូលវិញតិចបៃស្នាមក៏មកដល់បើចូលទៅគាត់ឆ្វេងរបស់ Big M វិញស្នាមបៃពោះទឹកពីថាសរុនឆ្វេងសងអ្វីរបស់ Big M ខាក់ឆ្វេងមួយទៀតលោកឆ្វេងពីថាសរុនឆ្វេងស្នាមទាត់កាត់មកវិញពី Big M ឆ្វេងស្នាមទាត់ឆ្វេងមកវិញថាសរុនទាក់មុខមកអេចង់ស្ពឹកស្ពឹកទាត់ស្នាមថាសរុនហាប់ឲ្យមើលឃើញចំណិចខ្សោយពោះទឹកខាងក្រោមទាត់ពីជើងរបស់ Big M ថាសរុនកលចូលទៅវិញកលចូលទៅវិញលូកឆ្វេងឆ្វេងដាំយ៉ាងបៃតំរងពោះទឹក Big M ដាក់ឲ្យ Big M នឹងខ្សោយពោះទឹកទាត់ស្នាមលូកឆ្វេងទៀតទាត់ស្នាមមកវិញទាត់ស្នាមកាត់
៣ស្នាមមកដល់ទាត់បោះឆ្គង់ចូលលោកឆ្វេងវិថាត្រុនឆ្វេងបៃស្នាមមកដល់ហើយមួយស្វាគមន៍ទៅក្រៅខ្លួនឯងហើយចូលទៀតបៃស្នាមពេញផ្ទៃមុខលោកកញ្ញាកដាលត្រៀមរាប់មកបាត់ដៃនេះបាច់ទឹកខ្ចាយតែម្ដងគេថាវាយភ្ជុចឡប៊ីកអាំងើបមកទាញមុខទាញគាត់តិចតិចកុំឲ្យរឹងធៀមចំមុខចឹងអត់សូវអីទេកុំឲ្យតែចាប់ទៀនវាយស្នាមថែមមួយទៀតថយច្រើនពេកថយច្រើនពេកឆ្វេងស្នាមកែឆ្វេងវាយស្នាមទាត់ស្នាមសងរបស់ប៊ីកអាំទាត់ស្នាមអាយ៉ាអូយ៉ាយ៉ាមកជើងស្នាមនេះចូលខ្ចឹងកវិញយ៉ាងម៉េចចេះលោកកញ្ញាក្តាររាប់ទៅលើថាសរុនវិញវ៉ាវអ្នកទាំងពីរនេះមកផ្លេតរាប់ដូចគ្នាមួយសងដៃមួយសងជើងឥឡូវថាសរុនរាប់វិញ8ដូចគ្នាអត់អីទេចាំបែរតែកុំចេះតែចូលចាប់ទឹកទី2ទី3នេះជឿថាកាន់តែល្អមើលហើយបាទកាន់តែល្អមើលព្រោះទឹក2មិនគឺរាប់ដូចគ្នាទេមិនដឹងមានណាបាទជៀបទៅលើណាទេបានតែប្រហាក់ប្រហែលគ្នាឡើយប្រយ័ត្នប្រយ័ត្នជើងតិចចាប់ជើងតិចតាមអាត្រុនបើពីយើងវាយដៃកាលណាវាយដៃវាយដៃទៅចាក់គាត់ជើងមកគឺនេះមកជើងព្រះទីកាន់គាត់ប្រេតែខាងលើទេយើងអាត្រុនមកចលាក់ដៃបានទេគាត់ចូលទៀតហើយមកជើងស្ដាំអាត្រុនអត់អីទេប៉ុណ្ណឹងបីស្ដាំទៅបោះជង្គង់ឆ្វេងចូលដល់ឡោកាច់ចូលដល់ឡោអឿងវាយតិចបាទគឺធ្វើម៉េចចូលឲ្យចូលកលាក់វិញតែអត់ចូលកលាក់នេះគៀបអាណាគៀបហ្នឹងលើកជើងទាត់លើកអត់រួចផងបាទអញ្ចឹងអត់អីទេបាទចូលកលាក់វិញហើយវិញកាត់វិញមកទៀតបាទពីគេទាត់ស្នាមរបស់ថាតរុនបោះកែងមករបស់ Big M ជាងក្រោមមួយរបស់ថាតរុនទាត់ស្នាមអត់ទាត់សងវិញអាយ៉ាថាតរុនណាបែរជាមើលឃើញជើងក្រោមវិញហើយតែឥឡូវឃើញគាត់ទឹកហើយឃើញជើងក្រោមវិញកៅឆ្វេងវិញស្ដាំមកដល់ចាប់ចូលមកព្យាយាមរកចន្លោះបោះជង្គង់មួយរបស់ថាសរុនឡនណាជង្គង់មួយទៀតចាក់ជង្គង់កងបីរបស់ Big M ជង្គង់ទួយហើយក៏លោកថិនខាមរិតញ៉េងអាចូលទៀតបាក់កែងខាងលើមួយរបស់ Big M ចាក់ជង្គង់របស់ថាសរុនជង្គង់កងគង់ថែមមួយទៀតរបស់ថាតរុនជាតែជង្គង់ធ្វើឯងឆាត់ចូលជង្គង់ទោះខាងលើជង្គង់ខាងជង្គង់ធ្វើតងបកទៀតបន្តបៃស្នាមរបស់ថាតរុននេះកែមកបងត្រៀមនេះបាត់ទៅយ៉ាត់មុខតាមរបស់ថាតរុនចូលប្លោះល្អឆ្វេងស្ដាំសងទៅវិញឆ្វេងស្ដាំខែមួយទៀតរបស់ Big M ចាក់ទៅខាងឆ្វេងមួយទៀតថាតរុនតាដាចូលបៃស្ដាំរបស់ថាតរុនឆ្វេងមួយទៀតទាត់ស្ដាំទៅអត់ដល់ទេលហើយចុងច្បោះថា Big M ចាក់ស្ដាំមកដល់ឆ្វេងស្ដាំរបស់ថាតរុនចូលពេញល្អអាឈានចុះមកដល់ទឹកទី4ហើយបាទគូអន្តរជាតិទី1នៅក្នុងកម្មវិធីកម្ពុជាប្រដាល់គុណខ្មែរមិត្តភាពអន្តរជាតិបាទជើងឯងគូជុលបង្គោលប្រហមគឺថាត្រុនគុណខ្មែរបាទបង្គោលភាព Big M មកពីប្រទេសថៃគាត់ស្ដាំគាត់ស្ដាំគាត់ដូចគ្នាពីរជើងរបស់ Big M បាទ Big M ក៏គាត់បានល្អជាងមិនថាខ្លួនគឺគាត់ល្អកណ្ដាប់ដៃហើយនឹងជ
chứ còn quan toàn bàn tròn đấy là tí em sau chơi cái đám ai đi thả thôn chơi bàn tròn đừng làm chơi chơi sân ở châu liên toàn năm rồi bờ tí em thả thôn đất bay tiền máu châu là kia tiền máu cầm thỏi toàn năm toàn đội kia về toàn hàng cấm toàn năm rồi bờ thả thôn lưu chơi chơi quay xem đã bắt tha tơ đơn ta châu máu quay mình ca tơ đơn tha tơ đơn đấy tuần hàng cao và tha đơn chặt trường mán châu máu ôi bà rồi chặt lo ngon toàn khơi quay xem đã bắt đi em có mình tới tuần châu vinh tuần hàng cao mới đã bắt tha tơ đơn lưu chơi đi em người chính cái chạm chạy mùi mùi nè mới tái sắp chơi tao chơi làm sao đâu mấy đứa bị em quay năm mươi tiền tốt lắm chặt chơi màn quay tam quay tam định em quay tao chơi cho đàn anh ta con sao vậy nè ai chỉ con chạm mới chỉ lo mặt vậy vậy buồn thật mối là bà thà rồi họ quay thì càng lơ tam đó quay tam xong rồi bay bị bệnh em rồi cho đàn chạy rồi cho đàn định ta chỗ máu quay tam rồi bà bệnh em thà rồi chỗ là bệnh quay ôi quạt ra mà nó bị cầm chặt tôm tiệt thả tôm hơi trâu đấy lục quay đó trường tam rồng toàn cười quạt cũng quay tám quay cây à trâu là tiệt bị cầm coi cho làm ลูกเวยไปซ้ำตัวซ้ำซองต่อยขางกรอมวยไปซ้ำซองกับเบงช่วยซ้ำระบาดดีแกไปช่วยทำซ้ำที่ซ้ำซองตุลจุกงตอนท่าตัวนั้นไปเติร์บานดีแกซองกับเบงระบายเติร์กว่าก็ไปได้เพราะไปซ้ำระบาดท่าตัวนั้นกงช่วยจุกงซ้ำอาซาเร่รอยติ๊กจับตักตีบุญบาลชินโจประตักตีพรำดันตักนักพรอดมาอคุณกูชุลสำหรับมองคนเห็นลุกฝากกูชุลดังประมาณประดมพรปับเรียนเรียบประจุลุกกูชุลแต่มีดมพรปุ่งอ้อยอันเด่นจุนประกลวนมาเนี่ยลุกก็มาปับเรียนได้แต่เพื่อจะอันเด่นจุนมันติ๊กกูชุลกลายก็ให้ตรงพรมาลานสปอนเซอร์ยังสปอนเซอร์การประชาการเซ็ตตึ้งบอกไปตามเทียนรายได้ปัดฟองอย่างขับรถหักดักตีปรำกูได้คือชัวชนะปวนตะกลองเตอร์กดน้ำไปน้ำดูช่วยใจโรยชราใจสั้นกดน้ำระบาดไปกันตัวตาโจ๊ดไปซ้ำตัวกัดไปเดียดรุ่ยตัดตัวขังกล้องอะไรเจ๊ถ้าตัวตาโจ๊ดตัวตามไม่ผัดจะพอคนไอหรือเอาติ๊กเดี๋ยวเอาติ๊กนะยืดฟองเอาตะคองไปซ้ำมาล้อปีทานตัวโดดติดเข้าไปซ้ำปีทาตะลุนจับมันเพียงกระดูกปีบิ๊กแอมบิ๊กแอมมาเนอร์ไปเลยเนอร์ไปเลยมาในตำแหน่งเปลี่ยนตาโจลตาโจมตาตะลุนจับตุ้มมาช่วยไปซ้ำปิ้งปีทาตะลุนจับมันเพียงกระดูกตื่นถนอมถนอมมือตาบิ๊กแอมก็เรื่องอ่อนขณะเรื่องอ่อนก็เพียงเอาไปดูเลยจะลาติงตาโจปิคาตรนตาโจตาเฮยบุยจับปานไปจะกุ้งแทมจะกุ้งมวยเดียดแล้วตรวจนำระบีแก้มไปนำทองปิคาตรนพักไปนำจับเอาเคลียร์ทุกไอ้บรรการลงตันคายบรรยายจันทร์ปีไอ้จัดจวบไตจวบจึงบอกจวบไตพร้อม
ដោះបានមានលោកកញ្ញាក្រៅថាក្រុននៅតាចូលវេស្ដាំវាយពោះទៅខាងក្រោមទាត់ស្ដាំសពី PM ដាក់ទប់ឆ្វេងពី PM វាយពោះទឹកពីថាតរុនកុងឆ្វេងចាក់កុងទៅវិញទៅមកសាសាដូចគ្នាដល់27វិនាទីទៀតថាតរុនដាក់ចូលទាត់ស្ដាំរបស់ថាតរុនចូលទាត់ស្ដាំមួយទៀតអត់ដល់បាទចូលមួយចង់ដាក់ដបងមិនវិញឬចង់សង្ហលដែរបាទបាក់ចង់អស់មែនតើហើយថាតុននៅតាចូលហក់បៃស្នាមមួយទៀតទីចៃសិនរុញចាប់ទឹកទី5ជាទីមេត្រីការប្រកួតពេញ5ទឹកបានបញ្ចប់ជាផ្លូវការចៅក្រុមទាំង5រូបបានឲ្យបន្ទូឈ្នះចាញ់មិនឯកច្ឆាន4-1ជ័យជំនះបានទៅលើកីឡាករបង្គុលខៀវបេបានជ័យជំនះដោយបន្ទូបន្លាយខានទៅ